លោកគ្រូសេមិនថេននិងលោកគ្រូឆ្នាំរៀងប៉ះពាក្យសម្ដីគ្នាតិចហើយបងប្អូនលោកគ្រូសេមិនថេនគាត់បោះពាក្យសម្ដីទៅលោកគ្រូឆ្នាំថារាល់កម្មវិធីធំសិស្សលោកគ្រូឆ្នាំមិនដែលឈ្នះសិស្សគាត់ទេចំណែកឯគ្រូពេជ្រអតិទេពក្នុងកម្មវិធី Battle of Three Kingdom ប៉ះជាមួយប៉ែនកាក់យ៉ាស៊ីនបើសិនជា5ទឹកអត់អស់ចិត្តគាត់ថែម5ទឹកឲ្យទៀតហើយចំណែកលោកគ្រូឆ្នាំក៏គាត់អត់ទឹកយូរដែរបងប្អូនគឺគាត់សួរលោកគ្រូថេនវិញថាហ៊ានអត់ក៏ចង់ដាច់ស្រេចកងចេញបរៀមគ្រូពេជ្រអតិទេពជាមួយនឹងប៉ែនកាក់យ៉ាស៊ីនអីយ៉ាបងប្អូនជម្រាបសួរក៏សួស្ដីបងប្អូនកម្មវិធី Battle of Three Kingdom កាន់តែគៀកថ្ងៃមែនតើហើយថ្ងៃទី13 14នេះគឺដឹងលទ្ធផលហើយថាលោកគ្រូរូបណាដែលទទួលបានឡានពីអាប់មួយគ្រឿងចូលក្លឹបមុននឹងកម្មវិធីចាប់ដើមប្រកួតក្រុមហ៊ុនវឌ្ឍនៈក៏បានដឹកឡាន pick up មួយគ្រឿងដ៏ស្រស់ស្អាតនេះទៅកាន់ក្លឹបទាំង3របស់លោកគ្រូទាំង3រូបដូចគ្នាអញ្ចឹងឡានទៅដល់ហើយនៅឡើយតែលោកគ្រូនិងកូនសិស្សត្រូវបញ្ចេញសមត្ថភាពយកឡានមួយគ្រឿងនេះបងប្អូនហើយមុននឹងធ្វើការប្រកួតលោកគ្រូឆ្នើមហើយលោកគ្រូសេមថេនរៀងប៉ះពាក្យសម្ដីគ្នាតិចហើយបងប្អូនដោយសារតែលោកគ្រូថេនគាត់ថារាល់កម្មវិធីធំគឺសិស្សលោកគ្រូឆ្នើមមិនអាចឈ្នះសិស្សលោកគ្រូថេនទេអញ្ចឹងក្នុងកម្មវិធី Battle of Three Kingdom នេះគូពេជ្រអតិទេពប៉ះជាមួយនឹងប៉ែនកាក់យ៉ាស៊ីនបើសិនជាចាប់5ទឹកអត់អស់ចិត្តថែម5ទឹកទៀតបងប្អូនចំណែកលោកគ្រូឆ្នើមគាត់តទៅវិញថាសួរតាហ៊ានអត់កងចេញបរៀមគូពេជ្រអតិទេពជាមួយនឹងប៉ែនកាក់យ៉ាស៊ីនគាត់ចង់ឲ្យដាច់ស្រេចបងប្អូនអញ្ចឹងសម្រាប់កម្មវិធីនេះគឺលោកគ្រូឆ្នើមហើយលោកគ្រូធនសុភាគាត់ចង់ឲ្យដាច់ស្រេចគាត់អត់ចង់ឈ្នះចាញ់ដោយបន្ទុកទៀតទេបងប្អូនដោយសារតែមួយរយៈនេះបងប្អូនដឹងហើយមានការវែកញែកសម្រាប់បន្ទុកអញ្ចឹងហើយគាត់ចង់ឲ្យដាច់ស្រេចឲ្យព្រោះតែនេះគឺជាវគ្គសំខាន់ហើយបងប្អូនហើយក៏ជាការប្រកួតបិទគូតចុងក្រោយគេក្នុងកម្មវិធីដែរនឹងដឹងលទ្ធផលថាក្លឹបលោកគ្រូរូបណាដែលទទួលបានឡានពីកម្មមួយគ្រឿងអញ្ចឹងពុកម៉ែបងប្អូននៅថ្ងៃទី13 14នេះគឺកម្មវិធី The Battle of Three Kingdom លើក3គូនេះមកប្រកួតថ្ងៃតែសប្តាហ៍តែមួយបងប្អូនអញ្ចឹងចាំអត់មើលទាំងអស់គ្នាថាលោកគ្រូរូបណាដែលទទួលបានឡានមួយគ្រឿងចូលក្លឹបបងប្អូនសម្រាប់ការប្រកួតក្នុងកម្មវិធី The Battle of Three Kingdom នេះពីមុនបងប្អូនគាត់ថាគូដែលបងប្អូនចង់មើលហើយយល់រួមទៅគឺជក់ចិត្តគឺគូកបីប្រេពេជ្រសម្បត្តិប៉ះជាមួយនឹងធនមេងហុងប៉ុន្តែលើកនេះអត់ទេបងប្អូនគឺគូពេជ្រអតិទេពជាមួយប៉ែនកាក់យ៉ាស៊ីនព្រោះតែគូនេះបងប្អូនដឹងតែកក្រើកហើយព្រោះជាប្រភេទកលាបុកកលាដោចូលហើយអាវុធធនដូចគ្នាតែសំខាន់លើស៊ូបងប្អូនព្រោះការប្រកួតនេះគឺ5ទឹកចំណែកកបីប្រេពេជ្រសម្បត្តិគឺ5ទឹកដូចគ្នាបងប្អូនប៉ុន្តែដោយសារតែការប្រកួតនេះបងប្អូនដាក់រំពឹងទៅលើកបីប្រេពេជ្រសម្បត្តិច្រើនជាងអញ្ចឹងមានតែជាក់ស្ដែងនៅលើសាវៀនទេបងប្អូនអញ្ចឹងសម្រាប់កម្មវិធី The Battle of Three Kingdom នេះគូពេជ្រអតិទេពប៉ះជាមួយប៉ែនកាក់យ៉ាស៊ីនមុននឹងប្រកួតលោកគ្រូហើយលោកគ្រូរៀងដូចប៉ះពាក្យសម្ដីគ្នាអញ្ចឹងណាបងប្អូនប៉ុន្តែជាក់ស្ដែងទៅលើសាវៀនហើយនេះក៏ជាឱកាសក្នុងការទៅយកឡានមួយគ្រឿងក្នុងកម្មវិធី The Battle of Three Kingdom នេះដែរហើយលោកគ្រូឆ្នាំគាត់នៅសិលឹកអាត់2ទៀតបងប្អូនអញ្ចឹងចាំអត់មើលទាំងអស់គ្នាថាតើថ្ងៃទី13 14នេះលោកគ្រូរូបណាដែលមានឱកាសនឹងយកឡានមួយគ្រឿងចូលក្លឹប